អ្នកញៀងជីជូបាញ់ឆាវបាញ់ឆាវនំបញ្ចុកបាញ់ឆាវនំបញ្ចុកអត់ទោះបាញ់ឆាវនំបញ្ចុកមកស្រុកទៀតគ្រប់មួយស្លហែងគ្រប់មួយស្លគ្រប់នេះលោកជ័យល្អយកប៉ះប៉ាត្រួយនោះប្រតិយោចាំតើអាត្មាសង្ឃសិនញូស្កាត់ឈឹងសត្វលីភ្លេងអើនៅកន្លែងវត្តប៉ះលើអើយនេះត្រួយអូរខ្នោះត្រួយអល់នេះត្រួយនេះត្រួយលីងញត្រីផក់ផក់លបុយនំបញ្ចុកធម្មជាតិអត់មានគីមីអីអត់ទេមកឡោមកណាអត់ហ្នឹងឡោអត់ហ្នឹងឡោត្រីធ្វើកំពុងលើថ្មីយើងមកប៉ះនេះគេនេះអាពូន10គីឡូអាពូន10គីឡូបាន10គីឡូអត់គីឡូឡើងមកគេគេបេះហើយគេណាមើលគេគេទឹកបេះហើយគេបេះតែរឿយនោះមិនយំវងទៅយកមកយំស្រាញ់គេបេះទាំងថ្លៃគាត់មកតែនេះឯងនេះត្រួយលបុយនៅពីចុកបាញ់ឆាវអញ្ចឹងត្រូវគ្នាណាគឺល្អណាស់ញោមមើលធម្មជាតិរបស់ធម្មជាតិបាយហ្នឹងព្រីត្រីងៀតស្ងោស្ងោដាក់ត្រូវលងងត្រពាច់ពងនោះថ្មីហើយស្រួលយកបេះយកតាចិត្តឲ្យពុកដោះមកថ្មីទីនោះដោះមកបេះយកតាដោះដោះហើយបេះយកអាចាស់ណាស្រងក៏ជូចត់ខ្ញុំអញ្ចឹងអាចាស់ចត់វិញឡើយ